ម្ចាស់ភោជនីយដ្ឋានថ្មីមួយកន្លែងទៀតដែលទើបត្រូវបានបើកសម្ពោធថ្មីមានឈ្មោះថាសៀលុងខានឆ្នាំងភ្លើងឆឹងទូដែលមានទីតាំងនៅភូមិ14សង្កាត់ទន្លេបាសាក់ខណ្ឌចំការមុនក្រុងភ្នំពេញខាងលិចកោះពេជ្រមានប្រសាទថាបច្ចុប្បន្នយើងបានឃើញថាប្រទេសកម្ពុជាមានការលូតលាស់ខ្លាំងលើកំណើនសេដ្ឋកិច្ចហើយកម្រិតជីវភាពប្រជាជនកាន់តែមានភាពស៊ីវិល័យឡើងពិសេសអ្នកនៅទីក្រុងដែលនិយមទទួលទានអាហារនៅក្រៅផ្ទះមានការកើនឡើងទើបលោកនិងក្រុមអ្នកជំនួញចិនបានសម្រេចចិត្តបើកភោជនីយដ្ឋាននេះឡើងមួយវិញទៀតក៏ដោយសារតម្រូវការរបស់ភ្ញៀវទេសចរចិនដែលមានការកើនឡើងផងដែរម្ចាស់ភោជនីយដ្ឋានរុកនេះបានបន្ថែមទៀតថាភោជនីយដ្ឋានសៀលុងខានគឺជាភោជនីយដ្ឋានដែលបើកបម្រើតែលើមុខម្ហូបសុបតែប៉ុណ្ណោះដែលការតុបតែងនិងការផ្គត់ផ្គង់ចំណីអាហារគឺតាមបែបចិនពិសេសគឺឆ្នាំងភ្លើងឆឹងទូដែលមានប្រភពមកពីខេត្តឆឹងទូប្រទេសចិនផ្ទាល់តែម្ដងថ្វីបើមានបម្រើតែលើមុខម្ហូបតែប្រភេទសុបក្ដីតែសុបនៅទីនេះមានដល់ទៅ6រសជាតិផ្សេងៗគ្នាមានសុបគោប្រេងក្រហមសុបសក្រហមសុបសិតសុបពេញប៉ះសុបឆ្អឹងជ្រូកនិងគ្រឿងជ្រលក់សុបផងដែរ